ហ្នឹងហើយបើយើងមកមើលវីដេអូនេះអស់គ្នាហ្នឹងហើយមើលអានេះវាមានរូបរាងវាធំស្រឡះល្អវែងប្រហែលជា4តឹកហើយបើនៅក្នុងទ្រុងវាអត់ត្រូវគ្នាជាមួយ Lucky ទេបាទអញ្ចឹងហើយវាដាក់នៅក្នុងនេះវាអាចគ្រប់គ្រងគេបានមកផ្ទះហ្នឹងជាង19 20 30នាក់ហ្នឹងគឺវាអាចគ្រប់គ្រងបានហើយវាហ្នឹងគឺវាកាចជាងគេហើយប៉ុន្តែក្នុងផ្ទះហ្នឹងក៏អត់មានអ្នកណាហ៊ានជាមួយវាដែរហ្នឹងហើយបើមួយ Lucky អត់ទេ Lucky ខំដាច់កចោលអត់ចាញ់ទេហើយបើយើងមើលទៅมันជើងអញ្ចឹងហ្នឹងมันសមណាទុំជាប់ស្អាតបើភ្នែកវិញស្អាតណាភ្នែកហើយបើសិនគេខឹងយើងវិញដាក់ដៃទៅចាំមើលគេធ្វើអូដូចគុំនំមានគុំនំគុំគ្នា20 30ឆ្នាំមកអញ្ចឹងណានេះគេដែរដាក់ទៅនៅអញ្ចឹងគេធ្វើមកមកគេភ្នែកឡើងស្អាតតែភ្នែកហ្នឹងនៅពេលដែលវាបើកធំហ្មងអាខ្មៅនឹងភ្នែកហ្នឹងគឺមើលឃើញធំពេលដែលធម្មតាទៅបាត់អាខ្មៅអស់អាខ្មៅឃើញទីហើយបើនេះកតុយមាន2ហ្នឹងហើយបែកកតុយហើយកតុយចេញ2តែគាត់មិនតាន់ធំទេលោតស្អាតហើយបើនេះវិញអត់ដែលខំដៃទេប៉ុន្តែក៏មិនឲ្យយើងលេងបានច្រើនដែរតែមិនតិចហ្នឹងគឺខឹងហើយតើតើញ៉ាអេបើកតុយ2នេះគេអត់ដែលខំទេតាំងពីដើមមកតែកាលណាគេមកឲ្យយើងលេងគេបានច្រើនគេញិចដែរញិចពេលគេខឹងយើងគេញិចដែរយើងញិចញិចអីគេខំហ្នឹងខំស្អាតណា។